ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពចាខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានមួយលើកមកជំរាបជូនដែលមានចំណងជើងថាអបអរសាទរវៀតណាមសម្រាប់ផ្ដល់អគិសនីបន្ថែមដល់កម្ពុជាដើម្បីគត់គងការខ្វះខាតហើយចាចា៎ហើយមុននឹងនាងខ្ញុំលំអិតព័ត៌មានជូនសូមបងប្អូនកុំភ្លេចជួយ like share និងចុច subscribe រូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗចា៎យោងតាមប្រសាសន៍របស់សម្ដេចតេជោដែលបានថ្លែងឲ្យសារព័ត៌មានដឹងការពីម្សិលមិញគឺនាយករដ្ឋមន្ត្រីវៀតណាមលោកខៀងសួងហ្វុកបានសម្រេចផ្ដល់បន្ថែមនៅធម្មពលអគិសនីចំនួន200ទៅ250មេហ្គាវ៉ាត់ដល់កម្ពុជាដែលកំពុងខ្វះខាតខណៈដែលការបន្ថែម50មេហ្គាវ៉ាត់នឹងបញ្ជូនមកដល់កម្ពុជានៅថ្ងៃម្សិលមិញនេះតែម្ដងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋកម្ពុជាប្រើប្រាស់ក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរសម្ដេចប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានមានប្រសាសន៍ឲ្យដឹងថានៅព្រឹកថ្ងៃទី13ខែមេសាឆ្នាំ2019នេះនាយករដ្ឋមន្ត្រីវៀតណាមបានទូរស័ព្ទមកដោយថ្លែងផ្ញើសារថ្វាយពរចំពោះព្រះមហាក្សត្រប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភារាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាទាំងអស់នៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនេះសម្ដេចតេជោបានបន្ថែមថាក្រៅពីថ្លែងសារជូនពរនាយករដ្ឋមន្ត្រីវៀតណាមក៏បានពិភាក្សាជាពិសេសគឺទំនាក់ទំនងសេដ្ឋកិច្ចសហប្រតិបត្តិការនិងអំពីទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរដើម្បីបង្កើនការវិនិយោគទុនបន្ថែមទៀតហើយជាពិសេសបំផុតនោះគឺវៀតណាមបានសម្រេចផ្ដល់ធម្មពលអគិសនីដល់កម្ពុជា200ទៅ250មេហ្គាវ៉ាត់ការសម្រេចផ្ដល់បន្ថែមធម្មពលអគិសនីពីរដ្ឋាភិបាលវៀតណាមចំនួន50មេហ្គាវ៉ាត់ធ្វើឡើងតាមសំណើរបស់សម្ដេចតេជោហ៊ុនសែនតាមរយៈសារលិខិតកាលពីចុងខែមិនិលឆ្នាំ2019កន្លងទៅបច្ចុប្បន្នកម្ពុជាបាននិងកំពុងខ្វះខាតធម្មពលអគិសនីប្រមាណ400មេហ្គាវ៉ាត់នៅក្នុងរដូវប្រាំងដោយសារបញ្ហាខ្វះខាតទឹកប៉ុន្តែតាមការឲ្យដឹងពីអគិសនីកម្ពុជាបញ្ហានេះនឹងត្រឡប់មករកភាពប្រក្រតីវិញនៅចុងខែឧសភាខាងមុខនេះចា៎ចា៎ហើយព័ត៌មាននៅនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា